ប្រិមិត្តជាទីមេត្រីមិនចាំយូរសូមបីតែអាចារ្យធំក៏ចេញមុខរិះគន់ប្រោសសត្វតែเปียធ្ងន់ធ្ងន់ឲ្យចាប់ក្បាលពួកនឹងទៅដាក់គុកឲ្យអស់ទៅជុំវិញរឿងរ៉ាវដ៏ក្តៅគគុកតែក្តងនឹងក្រម IG ថតរឿងទុំเตียว2021ប្រិមិត្តទូទៅប្រហាជាតិបានជ្រាបរួចមកហើយ គឺផ្ទុសការជេប្រងព្រាតពេញបណ្ដាញសង្គមក្រោយពីលេងសើចមិនសមរម្យបែបនេះដាក់សាសនា។ដោយឡែកងាកមងអាចារ្យធំមិនចាំយូរិះគុណកប់កប់មន់លេងប្រោសតៃពាកធ្ងន់ធ្ងន់ដាក់ពួកគាត់ទាំងអស់គ្នា។ក្នុងនោះអាចារ្យធំបានផុសរូបអាចីនិងអាមីរួចសរសេរថាមិននិយាយច្រើន។ អស់ក្បាលវងអាថោកមេថោកអស់នេះដាក់គុកជាជាងត្រឹមតែប្រមានដូចសពមួយដងមលឃើញតោសធំធំបី1តោសប្រមាណអសរសិលខ្មែរបំផ្លាញច្បាប់ដើមរឿងទុំទៀង2តោសជន់ឆ្លីតម្លៃប្រពៃនៃវប្បធម៌ជិន3តោសប្រមាណយ៉ាងធួនធងដល់ព្រះពុទ្ធសាសនាដែលជាសាសនាជិន ដើម្បីប្រយោជន៍ខ្លួនបំផ្លាញតម្លៃជាតិគូបញ្ជាផងដែរថាអ្នកលេខបណ្ដៃសង្គមសម្ដែងការខឹងសំអាងយ៉ាងខ្លាំងចំពោះការថតរឿងបែបលេងសើចដូច្នេះនឹងម្នាក់ម្នាក់ស្នើឲ្យក្រសួងជួយអន្តរាគមន៍ផងដែរចាมันຕົกមុខឲ្យទេអាចារ្យធំហ៊ាននិយាយខ្លាំងខ្លាំងជេរខ្លាំងខ្លាំងចំពោះអាចីអាមីនិងក្រុមការងារដែលថតរឿងទុំเตียว2021ដែលធ្វើឲ្យផ្ទុះការរិះគន់នោះ លេងសិតតែហៅមេថោកអាថោកចឹងតែម្ដងហើយនិយាយថាចាប់ដាក់គុកហ្មងទៅមិនបាច់ប្រមៀនអីទេដោយសារតែសម្ដែងជ្រុលពេកចាយើងរងចាំមើលទាំងអស់គ្នាថាតើរឿងនេះនឹងបែបណាតើក្រសួងនឹងមានវិធានការដែរឬទេខណៈដែលអាជីនិងអាមីបានចេញមុខសុំទោសជាសាធារណៈចំពុះបងប្អូនរួចហើយ ជាពិសេសក៏បានលុបវីដេអូរឿងនេះចេញភ្លាមភ្លាមផងដែរចាហើយតេកតងនឹង program នេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបាន program ថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា